ាតារស់នៅខ្ញុំស្គនខ្ញុំសន្តិបជើងព្រៃខេត្តកំពង់ចាមថ្ងៃនេះខ្ញុំមកទទួលវីសាពីខាងក្រុមហ៊ុនទេពអប្សរអារម្មណ៍គឺរំភើបខ្លាំងហើយសប្បាយចិត្តចិត្តបានទៅរំរស់ជុំជុំគ្នាជាមួយគ្រួសារដំបូងខ្ញុំធ្លាប់រៀបចំខ្លួនឯងប៉ុន្តែគិតថាចំណាយពេលវេលាហើយនឹងគឺអត់ដឹងច្បាស់ហើយនឹងនិយាយថាយើងត្រូវដាក់ឯកសារអីខ្លះដល់ពេលអញ្ចឹងចំណាយពេលខាត់ពេលវេលារស់ស៊ីធ្វើការឆន់មែនតើអញ្ចឹងខ្ញុំគិតថាឃើញតាមរយៈ Facebook ដែលក្រុមហ៊ុនទេពអប្សរហ្នឹងគាត់ផុសហើយឃើញថាអតិថិជនជាច្រើនមែនតើដែលគាត់ទទួលបានវីសាដូចខ្ញុំថ្ងៃនេះអញ្ចឹងខ្ញុំក៏ជឿជាក់មានទំនុកចិត្តគឺមកពឹងពាក់ខាងក្រុមហ៊ុនតែម្ដងខាងក្រុមហ៊ុនគឺសម្រួលច្រើនមែនតើអត់ប្របាក់ក្រុមឯកសារទាំងអស់គឺខាងក្រុមហ៊ុនគាត់ជួយរៀបចំឲ្យហើយព័ត៌មានផ្សេងផ្សេងពីខាងស្ថានទូតគឺគាត់ខំមកជម្រាបផ្ទាល់តែម្ដងហើយត្រូវការឯកសារអីខ្លះអ្វីដែលគាត់អាចសម្រួលបានគឺគាត់ជួយធ្វើទាំងអស់អត់ប្របាក់នឹងខ្ញុំទេគឺសម្រាប់តម្លៃវិញគឺសមរម្យមិនថ្លៃទេព្រោះថាខាងក្រុមហ៊ុនគាត់ជួយច្រើនមែនតើអញ្ចឹងតម្លៃប៉ុណ្ណឹងគឺមិនថ្លៃទេអញ្ចឹងខ្ញុំសូមណែនាំអតិថិជនទាំងអស់ដែលមានបំណងទៅដើរលេងទៅស្នាក់នៅទៅរស់នៅឬក៏ទៅសិក្សាផ្សេងផ្សេងគឺអាចតាក់ទងមកខាងក្រុមហ៊ុនបានមិនខកបំណងនឹងខ្ញុំសូមជម្រាបដល់បងប្អូនទាំងអស់សូមឲ្យមានទំនុកចិត្តការជឿជាក់លើក្រុមហ៊ុនពិតជាមិនខុសចិត្តទេចំពោះបងប្អូនដែលមិនទាន់បានអាប់ឡាយឬក៏កំពុងតែ process ក៏ដូចគ្នាដែរសូមមេត្តាជឿជាក់ហើយនឹងអាចប្រឹក្សាជាមួយក្រុមហ៊ុនបានដោយយើងមិនបាច់បារម្ភភ័យរឿងថាបានទៅឬមិនបានទៅគឺខាងក្រុមហ៊ុនជួយយើងបានទាំងអស់មិនមានលាក់លៀមមិនមានអាកំបាំងអ្វីទាំងអស់អញ្ចឹងអាចទាំងអស់គ្នាជឿទុកចិត្តហើយមកខាងក្រុមហ៊ុនទេពអប្សរខ្ញុំសូមថ្លែងអំណរគុណដល់ខាងស្ថានទូតដែលផ្ដល់ឱកាសនឹងផ្ដល់វីសាសម្រាប់នាងខ្ញុំហើយនឹងសូមអរគុណដល់ក្រុមហ៊ុនទេពអប្សរជាច្រើនដែលបានជួយនាងខ្ញុំឲ្យទទួលបានវីសា